កណាទាំងអញ្ចឹងថ្ងៃនេះខ្ញុំកណានឹងលើកតាកតងទៅក្នុងអត្ថបទខ្លីដែលមានសេចក្តីតាកតងទៅក្នុងលើកទៀបដាក់ខ្ពស់រស់ប្រយ័ត្នកុំនិយាយអ្វីអ្វីដោយត្រឹមតែដើម្បីអួតខ្លួនថាជាអ្នកចេះដឹងជាអ្នកអង្អាចឡើយបើនឹងនិយាយក៏គប្បីនិយាយសម្ដៅឲ្យបានប្រយោជន៍ដល់អ្នកស្ដាប់ដើម្បីឲ្យគេបាននៅការចេះដឹងបន្ថែមឬក៏ដើម្បីនឹងឲ្យមានការយល់ត្រូវបើយើងនិយាយសម្ដៅដល់ប្រយោជន៍ទោះបីយើងលើកយកសេចក្តីល្អការចេះដឹងនិងសមត្ថភាពរបស់ខ្លួនយើងឡើងមកជាឧទាហរណ៍ខ្លះក៏មិនឈ្មោះថាអួតខ្លួនឯងដែរគ្រាន់តែសូមឲ្យសំលមោមសំរុំដល់ករណីប៉ុណ្ណោះការគោរពកតក្រែងមិនមែនសម្ដែងខ្លួនថាអន់នោះទេគឺជាគុណសម្បត្តិដែលគួរឲ្យយើងលើកតម្កើងពិតៗធ្វើជាមនុស្សគឺត្រូវចេះប្រយ័ត្នក្នុងការធ្វើក្នុងការនិយាយនិងការគិតគឺត្រូវប្រយ័ត្នឲ្យក្រៃលែងជាមួយនឹងអ្នកបើកបររយន្តទៅទៀតណាប្រយ័ត្នជាងទៅទៀតញាតិញោមហើយយើងដឹងហើយញាតិញោមពុទ្ធបរិស័ទពមនុស្សចេះដឹងមនុស្សដែលមានសមត្ថភាពពុទ្ធប្រកបយើងអាចនិយាយប្រាប់រៀបរាប់អំពីបទពិសោធន៍តាកតងទៅនឹងការសិក្សាតាកតងទៅបទពិសោធន៍នៃការខិតខំប្រឹងប្រែងកសាងអ្វីមួយជាវត្ថុបំណងជាគោលបំណងឬក៏ជាទិសដៅដែលខ្លួនឯងបានប្រព្រឹត្តបានធ្វើកន្លងមកជួយដល់សង្គមនិងសាសនាហើយដូចអ្នកប្រាជ្ញអ្នកប្រាជ្ញរបស់ខ្មែរយើងភាគច្រើនគឺលោកមានបទពិសោធន៍ច្រើនមិនមែនត្រឹមតែបទពិសោធន៍ការសិក្សាទេបទពិសោធន៍ទាំងការប្រព្រឹត្តការអនុវត្តជាក់ស្ដែងបានជាលទ្ធផលល្អដូចជាសម្ដេចព្រះសង្ឃរាជអីជាដើមនោះក៏លោកខិតខំប្រឹងប្រែងបានសល់ទុកនូវស្នាដៃរបស់សម្ដេចជាច្រើនហោហាហើយយើងបានចេះនិយាយភាសាខ្មែរហើយនឹងអក្សរជាតិរបស់យើងដល់សប្តាហ៍ថ្ងៃនេះក៏គេដំណាលរបស់សម្ដេចនឹងដែរណាលោកជាងបុគ្គលម្នាក់ម្នាក់អាចនិយាយតាកតងទៅក្នុងបទពិសោធន៍នៃការងារនឹងប្រាប់ដល់ក្មេងចំនួនក្រោយដើម្បីឲ្យជាបទពិសោធន៍នោះផងដើម្បីឲ្យជាមេរៀនសម្រាប់ដល់ក្មេងៗចំនួនក្រោយនោះផងបើសិនតែយើងចេះលើកដាក់ចេះស្គាល់ទៀបខ្ពស់គឺយើងមិនជាទីពេញចិត្តនៃអ្នកដទៃទេឲ្យតែយើងស្គាល់ណាយ៉ាងដែរអត់តែណាស់តែយើងមិនស្គាល់អ្វីដែលថាទីទៀបទីខ្ពស់និយាយហួសប្រមាណហើយលើកតម្កើងខ្លួនឯងទៀតទាំងតែខ្លួនឯងគ្មានគុណសម្បត្តិគ្មាន
របស់ទាំងនឹងផ្សេងផ្សេងដែលខ្លួនឯងបានអួតនឹងផងណាយើងចឹងត្រូវប្រយ័ត្នតាកតងទៅក្នុងការស្គាល់ទៀបខ្ពស់ហ្នឹងគឺមានគុណធម៌ត្រង់ហ្នឹងអាចយើងណានេះជាកតេជាមេរៀនសម្រាប់យើងដែលជាអ្នកស្ដាប់ដែលជាអ្នករស់នៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងត្រូវមានចឹង